អ្វីដែលសំខាន់គឺថានៅក្នុងពិធីបើកបវិសនកាលបាទហើយឆ្នាំ2014ឆ្នាំ2015បាទនោះដែរអាដាមរដ្ឋលេខាធិការក្រសួងទេសចរបានជំរុញសិស្សានុសិស្សទាំងអស់ត្រូវខិតខំរៀនសូត្រដើម្បីប្រកួតប្រជែងក្នុងហៅថាសកម្មភាពសមាហរណកម្មអាស៊ានបាទនៅពេលខាងមុខដោយសារតែកាន់រំកិលទៅមុខហើយបាទសិស្សានុសិស្សក្នុងអង្គការដើម្បីភាពញញឹមនៃកុមារបាទជាង2000នាក់ក្នុងកម្មវិធីបើកបវិសនកាលបាទឆ្នាំ2014ដល់ឆ្នាំ2015នឹងប្រកួតសញ្ញាបត្រដល់គ្រូបាទកាលពីព្រឹកមិញនេះទទួលបានការជំរុញលើកទឹកចិត្តក្នុងការបន្តនិងខិតខំប្រឹងប្រែងក្នុងការសិក្សាឲ្យបានខ្លាំងដែលឈរលើគុណភាពដើម្បីប្រកួតប្រជែងក្នុងសមាហរណកម្មអាស៊ានដែលនឹងខិតជិតចូលមកដល់នាពេលខាងមុខលោកពិនសារពេជ្របាននាយកគ្រប់គ្រងកម្មវិធីនៃអង្គការនេះបានលើកឡើងថាដើម្បីបង្កើនគុណភាពសិក្សាដល់សិស្សានុសិស្សដែលកំពុងសិក្សាអង្គការបានបណ្ដុះបណ្ដាលគ្រូបង្គោលនិងអ្នកជំនាញទេសចរចំនួន26រូបបន្ថែមទៀតដើម្បីបង្កើនបរិមាណនិងគុណភាពអប់រំសិក្សាទាំងអស់ឲ្យមានសមត្ថភាពខ្ពស់និងពិតប្រាកដអាដាមបសុខុមរដ្ឋលេខាធិការក្រសួងទេសចរបានលើកឡើងថាដើម្បីទ្រទ្រង់ការអនុវត្តនិងការបណ្ដុះបណ្ដាលវិជ្ជាជីវៈទេសចរតាមស្តង់ដារអាស៊ានក្រសួងទេសចរនិងគណៈកម្មការជាតិអ្នកជំនាញទេសចរបាននឹងកំពុងយកចិត្តទុកដាក់ខ្ពស់ដល់ការអនុវត្តកិច្ចព្រមព្រៀងបានទទួលស្គាល់ទៅវិញទៅមកលើអ្នកជំនាញទេសចរអាស៊ានដោយបានរៀបចំឯកសារស្តង់ដារនិងបទដ្ឋានគតិយុត្តជាច្រើនដើម្បីសម្ដៅប្រើប្រាស់យន្តការអាស៊ាននេះពង្រឹងគុណភាពបណ្ដុះបណ្ដាលទេសចរនៅកម្ពុជាបាទសូមជម្រាបថាអង្គការដើម្បីភាពញញឹមនៃកុមារបានប្រគល់សញ្ញាបត្រដែលបានទទួលបាននៅនិទេសជាគ្រូបង្រៀនឆ្នើមចំនួន9រូបនិទេសជាគ្រូមានសមត្ថភាពផ្សេងៗទៀតចំនួន10រូបនិងដែលចូលរួមខាងគ្រូឧទ្ទេសបានចូលរួមចំនួន7នាក់ផ្សេងទៀតបាទ